យនកំ្លងខ្លងងាយនាំគ្នាលេងត្រត់តាំងចិត្តបរិសុទ្ធយ៉ាងជារបាំងខ្លែងឆាឆារាចារាមុំបងអើយវើយក្មុំបងអើយនកំ្លងខ្លងងាយនាំគ្នាលេងត្រត់តាំងចិត្តបរិសុទ្ធយ៉ាងជារបាំងខ្លែងឆាឆារាចារាមុំបងអើយវើយក្មុំបងអើយនកំ្លងខ្លងងាយនាំគ្នាលេងត្រត់តាំងចិត្តបរិសុទ្ធយ៉ាងជារបាំខ្មែរឆាឆារាឆារាមុំបងអើយវើយក្មុំបងអើយកំ្លងខ្លងងាយនាំគ្នាលេងត្រត់តាំងចិត្តបរិសុទ្ធយ៉ាងជារបាំខ្មែរឆាឆារាឆារាមុំបងអើយវើយក្មុំបងអើយកំ្លងខ្លងងាយជ័យមិញនឹងជូនហើយសូមឲ្យប្រកបសុខភាពបរិបូរណ៍ជូនទៅដល់បងប្អូនក្នុងស្រុកក្រៅស្រុកសូមឲ្យពីថ្ងៃនេះទៅឲ្យបានសុខបានសុខពមង្គលដល់ប្រទេសកម្ពុជា